អានឹកឃើញពាក្យព្រះអង្គសម្ដែងថាយើងស្រឡាញ់អីក៏ដោយកុំភ្លេចស្រឡាញ់ខ្លួនយើងមនុស្សច្រើនណាស្រឡាញ់គេហើយអត់ស្រឡាញ់ខ្លួនឯង ខ្ញុំហ្នឹងឯងព្រះអង្គ ហ្នឹងហើយហើយហើយតែស្រឡាញ់គេភ្លេចស្រឡាញ់ខ្លួនឯងកើតទុកហើយនៅពេលដែលយើងកើតទុកព្រោះមនុស្សដែលយើងស្រឡាញ់យើងចង់ឲ្យគេចេះគេចុះមានន័យយើងស្រឡាញ់គេភ្លេចស្រឡាញ់ខ្លួនឯងយើងបាក់ចិត្តខ្លួនយើងចឹងបានអាត្មាឃើញអាមេរិកកាំងគេមានវីដេអូអប់រំមួយអឺប្រពន្ធហ្នឹងកាលដែលនៅជាប្តីជាប្រពន្ធជាមួយគ្នាហ្នឹងចុះអាឡ័យតែធ្វើការរស់ស៊ីលក់ដូរលិចកើតវាមិនសូវបានតាក់តែងខ្លួនហ៎ណាមានកូនផងអីផងអាឡ័យតែគិតរឿងកូនរឿងអីវាមិនទៅស្អាតល្អអីដូចនារីខាងក្រៅហ៎ហ្នឹងហើយអញ្ចឹងទៅប្តីហ្នឹងចេះតែមាននៅក្រៅណាហើយដល់ពេលប្រពន្ធនោះដំបងយំទួញសោកប្តីហ្នឹងមិនសូវបានជួយកិច្ចការងារទៅតែរឿងខាងក្រៅនោះឯងហ្នឹងហើយហើយបើហាមគេមិនអោយទៅគេថាបិទសិទ្ធិសេរីគេហ្នឹងហើយគេក៏ត្រូវគេរលុយឧបត្ថម្ភគ្រួសារនឹងដែរអីចឹងគេអាងមានលុយមានអីឲ្យគ្រួសារអីចឹងណាហ្នឹងហើយហើយគេត្រូវស្រឡាញ់ខ្លួនគេដែរគេចង់សប្បាយចឹងអីដល់គាត់យកគិតយកអាពាក្យហ្នឹងអូគេទៅព្រោះគេស្រឡាញ់ខ្លួនគេចុះអញភ្លេចស្រឡាញ់ខ្លួនឯងស្រឡាញ់តែប្តីចាប់ពីនឹងមកគាត់បធូរបថយការងារខ្លះគាត់ឈប់ខ្វល់អារឿងប្តីទៅណាតែគាត់បរិងសមត្ថភាពខ្លួនគាត់គាត់ត្រូវតែងខ្លួនគាត់តែងខ្លួនគាត់ត្រូវទៅផ្សារគាត់ទៅផ្សារគាត់ត្រូវនៅកូនដើរលេងដើរលេងប៉ុន្តែគាត់ឈប់តាមប្តីហ្នឹងណាបើឯងចង់បានសេរីភាពទៅចោះអញ្ចឹងហ្នឹងហើយក្រោយមកក៏បែកគ្នាប៉ុន្តែការពីបែកហ្នឹងប្តីមានលុយច្រើនប៉ុន្តែទៅមួយស្រីហ្នឹងស្រីមិនដូចនេះណាទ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 ាអស់លីងហ្នឹងហើយដល់ពេលចុងក្រោយអស់មករកប្រពន្ធវិញហ្នឹងអញ្ចឹងឯងហ្នឹងហើយអស់លុយហើយហ្នឹងហើយប្រពន្ធហ្នឹងក៏អត់ព្រមរស់នៅជាមួយវិញដែរថាពីមុនខ្ញុំស្រឡាញ់អ្នកបាទខ្ញុំភ្លេចស្រឡាញ់ខ្លួនឯងតែពេលនេះខ្ញុំចេះស្រឡាញ់ខ្លួនឯងហើយអ្នកក៏អាចទៅតាមស្រួលខ្លួនហ្នឹងហើយអញ្ចឹងបានមកថាស្រឡាញ់គេប៉ុណ្ណាក៏ដោយកុំភ្លេចស្រឡាញ់ខ្លួនឯងហ្នឹងហើយ តែព្រះអង្គជួនកាលការស្រឡាញ់របស់យើងដាក់បន្ទុកគេខ្លាំងពេកអាចទៅជាធ្វើបាបគេអត់ទេធ្វើបាបយើងបាបខ្លួនឯងតែពេលខ្លះយើងស្រឡាញ់គេពេកយើងគិតថាយើងធ្វើអីយើងធ្វើអីថាដោយសារតែយើងស្រឡាញ់យើងយកពាក្យហ្នឹងតែយើងអត់យល់ថាតើយើងធ្វើម៉េចដើម្បីស្រឡាញ់គេ ពាក្យគេគេមកធ្លាប់ឮពីបរោះម្នាក់គាត់និយាយថាស្រីស្រីចេះតែហួងហែងតែអត់ចេះថែ ណាការពិតហ្នឹងចឹងបង អឺមកមិនសូវយល់ដែរមិនតាន់មានគេ ពួកពួកកាលពីមុនខ្ញុំខឹងខឹងគេខឹងប្តីហេតុអីបានជាលោកមុនផ្អែមល្ហែមលោកមុនគ្រាន់តែអូនហាលកៅខ្លាចអូនក្តៅទៅហាលឲ្យតែលោកមុនអូនជៀនត្រីខ្លាចទៀតខ្លាញ់មកឥឡូវប្រើប្រើហើយខឹងគេដល់ពេលព្រះអង្គនិយាយចំណុចនេះមួយខ្ញុំប្រកាសណាលើកយកមកដាក់ខ្លួនថាចិត្តហ្នឹងក៏អនត្តាវាអត់ទៀងទាត់ហើយខណៈដែលពេលគេកំពុងនិយាយមួយយើងហ្នឹងយើងគិតថាគេនិយាយកុហកយើងតាមពិតអត់កុហកដល់ពេលយើងស្វែងយល់មកខ្លួនយើងមិនដឹងថាអូពេលគេនិយាយហ្នឹងអត់កុហកមែនព្រោះចិត្តខណៈនៅពេលហ្នឹងគឺគេស្រឡាញ់យើងខ្លាំងអញ្ចឹងគេលះបង់ដើម្បីយើងដល់ក្រោយមកដូចព្រះអង្គថារកអាផ្អែមដូចមុនរកមិនចេញឥឡូវយើងបន្ទោសគេតែយើងរកខ្លួនយើងក៏អត់ឃើញដែរពេលដែលអូនឃើញដំបងអូនអៀនហ្នឹងឥឡូវមិនក៏អៀនមិនដូចមុនដែរអញ្ចឹងអាណាយើងមុននឹងមើលកំហុសគេហ្នឹងយើងឆែកមើលខ្លួនយើងមុនយើងកុំមិនយើងកុំអាងថានេះយើងដាក់បន្ទុកលើគេអាងថាអូនស្រឡាញ់បងបងឯងមកមកនេះត្រូវតែមកមកនេះមួយអូនមកធ្វើអញ្ចេះត្រូវតែតាមចិត្តយើងពេកក៏អត់កើតដែរដូចសំបីតែកូនចៅអញ្ចឹងដែរខ្ញុំកណាកលេចមើលខ្លួនឯងថាពីមុនមកខ្ញុំកណាតែងតែដាក់វិជាលើកូនហើយយើងគិតថាអូយើងធ្វើអញ្ចឹងស្រឡាញ់កូនដល់ពេលឥឡូវកលេចមើលថាយើងធ្វើអញ្ចឹងយើងស្រឡាញ់ខ្លួនយើងឯងព្រោះយើងបជាគេធ្វើសពបែបយ៉ាងដើម្បីខ្លួនយើងតើមិនមែនយើងដើម្បីគេផងហ្នឹងដូចខ្ញុំកណាច្រើននិយាយលេងថាមនុស្សស្រីយើងអាក្រក់ជាមនុស្សប្រុសទេព្រោះមនុស្សប្រុសច្រើនតែឲ្យយើងរហូតតែយើងនេះដែលឲ្យគេថាអូនស្រឡាញ់បងចុះបើស្រឡាញ់បងចង់ទៅការ៉ាអូខេមិនបានផងហ្នឹងហើយចេះថាហើយអូនលះបង់ដើម្បីបងស្រាប់តែបងទីអីក៏មិនបានផងហ្នឹងហើយដល់ពេលអញ្ចឹងខ្ញុំកណាកលេចមើលខ្លួនឯងព្រះអង្គអញ្ចឹងមុននឹងមើលគេយើងកលេចមើលខ្លួនយើងសិនមើលឲ្យគ្រប់ជ្រុងជ្រោយហើយសិមយើងមើលទៅគេ តែគ្រាន់តែយើងរៀនដកចិត្តរៀនអនុគ្រោះឲ្យគេរៀនមើលថាកើតអីមកសិតតែទោសៈមោហៈកើតឡើងលោភៈកើតឡើងទេអញ្ចឹងយើងគិតថាប្តីយើងឧទាហរណ៍ថាប្តីយើងចោះឬក៏កូនយើងចោះគាត់កើតអាលោភៈនឹងមកក្នុងខ្លួនច្រើនក្រាស់អញ្ចឹងយើងថាអូគាត់ក្រាស់ហើយអញ្ចឹងយើងរៀងស្ដើងដែរយើងបញ្យល់ថាធ្វើម៉េចដើម្បីឲ្យស្ដើងណាមិនថាយើងអាងស្រឡាញ់គេយើងដាក់បន្ទុកលើគេយើងគិតថាយើងស្រឡាញ់គេពេលខ្លះខុសយើងស្រឡាញ់ខ្លួនយើងពោះខ្ញុំប្រកាសណាខ្លួនឯងព្រោះខ្ញុំចូលចិត្តរៀបចំជីវិតកូនចៅហើយចិត្តកូនចៅវាអត់ចង់អញ្ចឹងទេដល់យើងចង់អញ្ចឹងយើងថាហ្នឹងដើម្បីកូនតាមការពិតកលេចមើលចុះឡើងឡើងដើម្បីខ្លួនយើងដើម្បីចំណងយើងយើងចង់ធ្វើចេះចង់ធ្វើចោះឲ្យគេធ្វើតាមយើងហើយយើងថាស្រឡាញ់គេតាមពិតខុសខុសអស់ចឹងបានខ្ញុំប្រកាសណាលើប្តីចង់ទៅការ៉ាអូខេឲ្យទៅ ពីព្រោះអីខ្ញុំថាមកពីអូនស្រឡាញ់បងញ៉េតែងតែនិយាយចឹងយេហើយដល់ពេលទាលុយប្តីចឹងប្តីអាឃើញឯងស្រឡាញ់តែលុយអត់ទេអូនស្រឡាញ់បងអូនយកលុយហ្នឹងទុកឲ្យបងវិញតើ អាហ្នឹងអាហ្នឹងគឺចេញពីចិត្តមែនព្រះអង្គពោះទាលុយ នេះគេហៅបច្ចេកទេស តាមពិតបច្ចេកទេសចេញពីចិត្តពិតមែនបងប្តីចង់ទិញឡាន5 6ម៉ឺនតាមពិតយើងហុចឲ្យប្តីហ្នឹងហើយយើងបើខ្លួនឯងអត់ដែរហ៊ានទិញផងហ្នឹងចឹងអូនយកលុយមកដើម្បីអ្នកណាដើម្បីតែបងទេព្រោះអីខណៈពេលហ្នឹងបងចាយវាដូចថាពេលខ្លះអត់ដឹងកូនចៅក៏ចឹងដែរពេលហាមកូនមិនឲ្យទៅណាអញ្ចឹងតែងតែបញ្យល់ថាមិនមែនដើម្បីម៉ាក់ទេខ្លាចគ្រោះថ្នាក់ចរាចរណ៍ឬក៏អីអីចឹងកូនទៅណាប្រយ័ត្នអីចឹងទៅខ្ញុំឥឡូវរៀនធម៌ទៅយើងដឹងច្រើនហើយយើងយកអាទោសៈមោហៈយើងរបស់យើងហ្នឹងយកមកពិចារណាខ្លួនយើងសំខាន់គឺខ្លួនរបស់យើងកុំទៅមើលអ្នកដតីដោយព្រះអង្គយើងអញ្ចឹងកុំកុំកាន់កញ្ចក់មួយដើរឆ្លោះគេអត់ណាឆ្លោះតែខ្លួនឯងមើលខ្លួនឯងញឹមខ្លួនឯងទៅវាស្រួលពេកហើយកុំដើរកាន់កញ្ចក់យកឆ្លោះគេហត់អញ្ចឹងខ្ញុំសូមចូលរួមហ្នឹង ធម្មតាចាធម្មតាចឹងគាត់ ហ្នឹងធម្មតាព្រោះបញ្ហានៅក្នុងចិត្តយើងនឹងឯងហ្នឹងចឹងបានអឺព្រោះយើងលឺរាល់ថ្ងៃក៏ដោយបើយើងមិនយកមកវិភាគមកយកមកដាក់ក្នុងជីវិតទេវាអត់វាអត់ប្រសិទ្ធភាពទេណាដូចតែថ្នាំចឹងថ្នាំបកែនៅតែក្នុងទូទៅ កុំដល់ពួក expire ណាឧទាហរណ៍ដូចដូចព្រះអង្គសម្ដែងពីអឺមានតែការសង្គ្រោះគ្នាទេទៅជាមង្គលក្នុងគ្រួសារណាប្តីប្រពន្ធនេះណាមានតែចិត្តសង្គ្រោះទេជាមង្គលប៉ុន្តែមនុស្សធម្មតាប្រើអាក្តីស្រឡាញ់ហួងហែងជាពាក់ហើយព្រះអង្គប្រាប់ថាអាហួងហែងហ្នឹងកើតទុកអាហួងហែងកើតទុកប៉ុន្តែបើអនុគ្រោះគ្នាស្រួលណាហើយស្រួលមុនទេគឺអ្នកដែលមានចិត្តអនុគ្រោះហ្នឹងហើយឃើញទេហើយយើងឃើញចាស់ចាស់ដែលគាត់រស់នៅជាមួយគ្នាពីមុនមកឃើញចឹងមិនចាស់ចាស់និយាយថាអីពីក្មេងស្រឡាញ់គ្នាម្ដងណាចាស់កងខ្នងស្រឡាញ់ម្ដងទៀតដល់ពេលគាត់ចាស់ទៅគាត់មិនទៅផ្ដោតអារម្មណ៍រឿងកាមគុណអីហ្នឹងទេដូចថាគាត់សំណោះគ្នាដូចថាមើលថែគ្នាអាត្មាមិនមើលណាមើលតែញោមអាត្មាណាពេលញោមប្រុសឈឺអីចឹងបើយើងអាកៅភ្នែករន្ទះកៅភ្នែកវាគ្មានទេអានោះណា ដល់ចាស់កោសលឡាញនេះមិនដល់បានយល់ណៃ ត្រូវដល់ពេលឈឺថ្កាត់អីអីគាត់មើលគ្នាគាត់ថែគ្នាដោយអត់លក្ខខណ្ឌណាវាមិនមែនថាបើមិនធ្វើអញ្ចេះតែអញខ្ជិលមើលអីចេះអត់ទេអត់មានលក្ខខណ្ឌអីគឺថានឹងអត់ប្រកាន់នឹងអត់ប្រកាន់អញ្ចឹងអាតនឹងដែលហៅថា understanding love ស្រឡាញ់ដោយយល់ស្រឡាញ់ដោយយល់អធិស្ឋានស្រឡាញ់ដោយអនុគ្រោះប៉ុន្តែអាស្រឡាញ់ក្មេងៗស្រឡាញ់លើអីស្រឡាញ់លើអា charming ស្រឡាញ់លើ beauty ស្រឡាញ់ស្បែកហ្នឹងមិនចឹងស្រឡាញ់ថ្ពាល់ហ្នឹងស្រឡាញ់ស្រឡាញ់ហ្នឹងហ្នឹងហើយឲ្យឲ្យដូចមុនមិនបើអាថ្ពាល់ហ្នឹងវាអត់ទៀងឥឡូវយើងទៀមទីឲ្យត្រូវតែស្រឡាញ់ខ្ញុំច្រើនច្រើនឲ្យត្រូវស្រឡាញ់អាចិត្តស្រឡាញ់ក៏មិនទៀងហើយអាថ្ពាល់ធ្លាប់ស្រឡាញ់ហ្នឹងក៏វាលែងទៀងទៀតហ្នឹងហើយកាលស្រឡាញ់ដំបូងមិនដូចអាយុ50 60ណាកាលស្រឡាញ់អាយុ8 10តាមិនចឹងអលងព្រិលប៉ុន្តែបើសេចក្តីសង្គ្រោះផែនទីអីផែនទៅតែអាការអនុគ្រោះគ្នាការនឹករលឹកគ្នាការជួយគ្នាឃើញដូចចាស់ចាស់ខ្លះក៏គាត់ស្រឡាញ់គ្នារហូតដល់ដេកកាន់ដៃគ្នាស្លាប់ក៏មានដែរឃើញទេអាហ្នឹងមិនមែនមិនមែនស្រឡាញ់ដូចក្មេងៗស្រឡាញ់គ្នាទេស្រឡាញ់សង្គ្រោះហើយ deep ស្រឡាញ់ អង្គមានពុទ្ធដីកាខ្ញុំណាឡូវឲ្យតែឃើញមេមេស្អាតកាន់អញដែរខ្ញុំណាអត់ប្រសើរតែឃើញចាស់ចាស់កាន់ដែរខ្ញុំប្រសើរ ហ្នឹងត្រូវហើយត្រូវហើយត្រូវ ដល់ភ្នែកខ្ញុំដោអស់